ព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2020រដ្ឋបាលខេត្តពោធិ៍សាត់បានរៀបចំកិច្ចប្រជុំសាមញ្ញលើកទី3ឆ្នាំទី2អាណត្តិទី3របស់ក្រមប្រសាខេត្តក្រមអធិបតីភាពអៃដាមម៉ារ៉ាប្រធានក្រមប្រសាខេត្តលោកសាយសុជាតិអភិបាលរងខេត្តតំណាងអៃដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តនិងលោកគិតសុផាអភិបាលរងខេត្តដែលមានការចូលរួមពីអៃដាមលោកជំទាវសមាជិកសមាជិកាក្រមប្រសាខេត្តនាយករងរដ្ឋបាលខេត្តព្រមទាំងលោកស្រីប្រធានអនុប្រធានទីជវិញខេត្តលោកស្រីអភិបាលរងស្រុកកងកម្លាំងប្រដាប់អាវុធទាំង3ជាច្រើនអ្នកទៀតនៅវេទិកាដោះស្រាយសក្តីជូនប្រជាពលរដ្ឋប្រវេនសាលាខេត្តជាកិច្ចចាប់ផ្ដើមអាយដមមរាប្រធានក្រុមប្រសាខេត្តបានបើកកិច្ចប្រជុំនិងលើរបៀបវិរៈពិនិត្យដូចជា1. ពិនិត្យនិងអនុម័តលើសក្តីព្រៀងកំណត់ហេតុនៃកិច្ចប្រជុំសាមញ្ញលើកទី2ឆ្នាំទី2អាណត្តិទី3របស់ក្រុមប្រសាខេត្ត2. ពិនិត្យនិងអនុម័តសក្តីព្រៀងរបាយការណ៍ប្រចាំខែសីហាឆ្នាំ2020រដ្ឋបាលខេត្តពោធិ៍សាត់ 3. ពិនិត្យនិងអនុម័តសក្តីព្រៀងគម្រោងថវិកាខេត្តសម្រាប់ការគ្រប់គ្រងឆ្នាំ2021 4. របាយការណ៍គណៈកម្មាធិការនានារបស់ក្រុមប្រសាខេត្ត 5. បញ្ហាផ្សេងៗបន្ទាប់មកក៏មានការចូលរួមមតិយោបល់ពីសមាជិកសមាជិកានៃអង្គប្រជុំយ៉ាងផុលផុលក្នុងនោះលោកសាយសុជាតិអភិបាលរងតំណាងអាយដមអភិបាលខេត្តបានលើកឡើងថ្លែងអំណរគុណចំពោះអាយដមមរាប្រធានក្រុមប្រសាខេត្តដែលបានអញ្ជើញមកចូលរួមប្រជុំថ្ងៃនេះក្រោយពីព្យាបាលជំងឺលោកក៏បានក្រើនរំលឹកដល់មតិអង្គភាពទាំងអស់ក្នុងខេត្តពេលធ្វើរបាយការណ៍ប្រចាំខែរបស់ខ្លួនត្រូវពិនិត្យឲ្យបានច្បាស់លាស់ជាមុនត្រូវលើកយកបញ្ហាណាដែលសំខាន់ដាក់ចូលក្នុងរបាយការណ៍និងទិសដៅសំណូមពរឲ្យមន្ត្រីជំនាញត្រូវបញ្ជាក់ហេតុផលជាមុនដល់អាយដាមសមាជិកក្រុមប្រឹក្សាខេត្តដែលទទួលបន្ទុកលើមតិអង្គភាពទាំងនោះដើម្បីកែលម្អនៅរាល់ចំណុចខ្វះខាតធានាបាននូវគុណភាពអាយដមមរាប្រធានក្រុមប្រឹក្សាខេត្តបានវិនិច្ឆ័យខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់គណៈអភិបាលខេត្តមន្ត្រីអង្គភាពនានាជុំវិញខេត្តដែលបានខិតខំប្រឹងប្រែងបំពេញការងារយ៉ាងយកចិត្តទុកដាក់ក្នុងការបម្រើប្រជាពលរដ្ឋនៅមូលដ្ឋានបានទាន់ពេលវេលាបានចូលរួមធ្វើឲ្យខេត្តមានការរីកចម្រើនជាបន្តបន្ទាប់និងសូមឲ្យខិតខំប្រឹងប្រែងជាបន្តទៀតដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឲ្យកាន់តែរីកចម្រើនបន្ថែមទៀតបានណែនាំដល់មន្ត្រីជំនាញនិងអ្នកពាក់ព័ន្ធត្រូវយកចិត្តទុកដាក់លើបញ្ហាប្រឈមនានានៅតាមមូលដ្ឋានបន្តពង្រឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងខិតខំបម្រើសេវាសាធារណៈឲ្យបានល្អអាយដមមានប្រសាសន៍បន្តទៀតថាសូមឲ្យអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់បង្ក្រាបនៅរលបដល្មើសផ្សេងៗពិសេសតំបន់អភិរក្សធនធានធម្មជាតិមួយចំនួនដែលជន់ខលខូចលួចកាប់ឆ្ការឈូសឆាយព្រៃធម្មជាតិធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនទោះជាមានរយៈពេលយូរមកហើយក្តីស្នើដល់អាជ្ញាធរក្តាប់ឲ្យជាប់នៅទ្រព្យសម្បត្តិរបស់រដ្ឋសម្រាប់បម្រើផលប្រយោជន៍របស់ប្រជាពលរដ្ឋជៀសវាងខុបខិតជាមួយជនខលខូចបំផ្លិចបំផ្លាញផលប្រយោជន៍របស់ជាតិអនុវត្តតាមបទវិជារបស់គណៈវិជាការឯកភាពខេត្តដើម្បីបម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋយើងមន្ត្រីជំនាញគ្រប់វិស័យត្រូវបំផុសនិងផ្ដល់គ្រប់ពូជដំណាំនិងការចិញ្ចឹមសត្វសំខាន់គឺប្រភពធនធានទឹកគ្រប់គ្រាន់ដើម្បីបង្កកានផលនិងការដាំដុះនៅបលាយបកាផ្សេងៗសម្រាប់ដោះស្រាយជីវភាពគ្រួសារដោយអនុសាសន៍សម្ដេចតេជោហ៊ុនសែនបានលើកឡើងថាស្របពេលដែលប្រទេសជាតិកំពុងជួបវិបត្តិជំងឺ COVID-19 គឺជាឱកាសដ៏ល្អមួយសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋយើងបង្កើនការដាំដុះដំណាំគ្រប់ប្រភេទបម្រើតម្រូវការក្នុងគ្រួសារតម្រូវការក្នុងស្រុកនិងនៅក្រៅស្រុកអាយដមបានស្នើដល់អាជ្ញាធរមូលដ្ឋានជួយជំរុញប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតត្រូវទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នា
សំខាន់ធ្វើយ៉ាងណាមានការគាំទ្រពីមហាជនប្រជាជនទើបយើងទទួលបានជោគជ័យអាយដាមសូមអោយមន្ត្រីជំនាញត្រូវសហការជាមួយអាជ្ញាធរនិងសមាគមចុះធ្វើការអប់រំសព្វផ្សាយស្ដីពីវិធានការបង្ការការពារទប់ស្កាត់ការរីករាលដាលនៃវីរុសកូវីដ-19ឬ COVID-19 ដល់មូលដ្ឋានរបស់បងប្អូនប្រជាពលរដ្ឋដើម្បីបញ្ជ្រាបការយល់ដឹងនិងការរស់នៅប្រកបដោយអនាម័យល្អជៀសឆ្ងាយពីការឆ្លងជំងឺដ៏សាហាវនេះ